ស្សនិកជនជាទីមេត្រីស្វាគមន៍ជាថ្មីជាមួយនឹងនីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ខណៈនេះយើងបង្វែរអារម្មណ៍ទៅតាមដានជាមួយសិល្បៈបរទេសគឺយើងលើកយកពពន់ទៅនឹងទស្សនិកជនចូលរួមអបអរសាទរបន្ទាប់ពីតារាស្រីនាងម៉ាជីរ៉ាស្រីនិងស្វាមីប្រកាសថាខ្លួនកំពុងមានកូនភ្លោះកាលពីសប្តាហ៍កន្លងទៅតារាស្រីម៉ាជីរ៉ាស្រីនិងស្វាមីភុកមែនសេតបានប្រកាសពីការមានផ្ទៃពោះកូនដំបងរបស់ខ្លួនធ្វើឲ្យអ្នកគាំទ្រជាច្រើនសម្ដែងក្តីរីករាយនិងអបអរសាទរជាខ្លាំងដំណឹងដ៏រីករាយនេះមិនទាន់បានប៉ុន្មានថ្ងៃផងស្រាប់តែស្វាមីភរិយាហើយសូមួយគូនេះបានបង្កើតភាពភ្ញាក់ផ្អើលជាថ្មីម្ដងទៀតតាមរយៈការចែកចាយនៅវីដេអូឃ្លីបមួយនៅលើបណ្ដាញ YouTube របស់លោកដែលមានឈ្មោះថា Mindset TV ក្នុងនោះគេបានឃើញផកនាំភរិយាម៉ាជីទៅពិនិត្យផ្ទៃពោះនៅមន្ទីរពេទ្យមួយកន្លែងនាពេលនោះគ្រូពេទ្យបានពិនិត្យឃើញថាម៉ាជីកំពុងពពោះកូនភ្លោះមានអាយុប្រមាណ8សប្តាហ៍មកហើយតែមិនទាន់ដឹងថាជាកូនភ្លោះស្រីឬប្រុសនោះទេដំណឹងល្អនេះរឹតតែធ្វើឲ្យទស្សនិកជនជាពិសេសអ្នកគាំទ្រចូលរួមត្រេកអរដល់ម៉ាជីនិងស្វាមីជាខ្លាំងហើយអនាគតប៉ានិងម៉ាក់ទាំងពីរនេះបានរៀបចំសម្ភារៈសម្រាប់កូនភ្លោះជាទីស្រឡាញ់របស់ពួកគេបណ្ដាហើយបើទោះបីជាកូនក្នុងផ្ទៃមានអាយុទៅតែ2ខែក៏ដោយ